លោកអ្នកនាងកញ្ញាជាទីមេត្រីទំលាយប្រជាប្រយិទ្ធិម្ចាស់ចិត្តលិភី The Voice Cambodia ទាំង២រដូវកាលក្រោយលើកពានជាច្រើនឆ្នាំមកនេះគំវិធីប្រឡងចម្រៀងลំដាប់ពិភពលោក The Voice Cambodia បន្តពីបានប្រឡងប្រចាំបាន២រដូវកាលមក មកដល់ពេលនេះគេឃើញថាកម្មវិធីនេះនៅមិនទាន់ចាប់ដើមធ្វើការប្រគួតប្រជែងស្វែងរកម្ចាស់ពាននៅរដូវកាលទី3នៅឡើយនោះទេបើងាកមកមើលម្ចាស់ពានទាំងពីររដូវកាលដែលរដូវកាលទី1គឺលោកបុត្រសិហានិងរដូវកាលទី2គឺលោកថៃថៃក្រោយខ្លាយជាម្ចាស់ជ័យលាភីជាច្រើនឆ្នាំមកនេះមហាជនឃើញថាមានការផ្លាស់ប្ដូរយ៉ាងខ្លាំងទាំងជីវិតឯកជននិងជីវិតលើវិថីសិល្បៈ ទ so ី1บทសិហានាយីចំពោះម្ចាស់ពៀនកម្មវិធីប្រឡងចម្រៀង The Voice Cambodia រដូវកាលទី1នេះឃើញថាក្រោយពីការតํานៃនេះมันបានប៉ុន្មានផងតារាចម្រៀងដែលប្រ ස ូតចេញពីកម្មវិធីลําดับពិភពលោកមួយនេះក៏បានបាត់បង់ប្រជាប្រិយភាពស្ទើរទាំងអស់ព្រោះទំងន់រឿងអាស្រូវដល់ច្រើនបានរំលងខ្លួនចិត្តធ្វើឲ្យរូបលោកបាត់បង់មុខពិសិល្បៈមួយស្របកធំ យ៉ាងណាមិញក្រោយពីបាត់មុខជាច្រើនឆ្នាំគេឃើញថាបច្ចុប្បន្នតារាចម្រៀងលោកប៊ុតសិហាក៏បានប្រកាសចាប់ផ្ដើមសរសេរថ្មីលើវិទ័យសិល្បៈដោយការផលិតចម្រៀងផ្ទាល់ខ្លួនហើយក៏បានបង្ហោះនៅលើក ணைய នៃ Facebook Page ព្រមទាំងក ணைய នៃ YouTube ផ្លូវការដើម្បីប្រមូលប្រជាប្រិយភាពឡើងវិញម្យ៉ាងវិញទៀតថ្មីថ្មីនេះតារាចម្រៀងប្រុសនោះក៏ធ្វើ ក៏បានធ្វើការប្រកាសខ្លួនចង់ធ្វើជាតារាចម្រៀងឯកឫកមិរុខនិងផលិតបង្កើតបတ်ចម្រៀងដោយខ្លួនឯងដោយទៅនឹងតារាចម្រៀងរៀមច្បងល្បីល្បីខ្មែរប្រមទាំងលោកបានធ្វើការបដិញ្ញាចិត្តថាដើរលើវិថីចម្រៀងនេះសារជាថ្មីដោយឯកឫកពឹងលើសមត្ថភាពខ្លួនឯងនិងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពតែម្ដងទី2លោកថៃថៃ យ៉ាងណាមិញក្រោយពីបានសាងគេឈ្មោះលបៃលបាយមួយរយៈម្ចាស់ពីនរដោការទីពីរនេះមានភាពស្ងប់ស្ងាត់គួរឲ្យកត់សម្គាល់ឯប្រជាប្រិយភាពក៏នៅត្រឹងបើទោះបីជាលោកធ្លាប់លិចមុខថតរឿងភាកនៅក្នុងទូរទស្សន៍ហងមេកដីម្យ៉ាងវិញទៀតមកដល់ពេលនេះក៏លេចទៅមើលសកម្មភាពរបស់តារាចម្រៀងរូបនេះក៏នៅតែបន្តស្ងប់ស្ងាត់ដដែល